วันเตียมิปทังแผวะปรตันนังเตโลกะเกตองกะภะเวกะเนียทังโยโลกะเสทาสะกะลังกะเลสังเจตวานะโปเทเสจะนังอนันตังพระสัมมาสัมพุทธะนะพระองค์ประสาทครองโลกตรงกันบองเฮยกะเรตังอบานให้ญาณจนเตียอนันต์ให้ตรัสดังให้ខ្ញុំសូមប្រាថ្នាបង្គំនៅព្រះសម្មាសម្ពុទ្ធនោះព្រះអង្គចំផនអំពីច្រាំងនៃភពហើយព្រះអង្គជាតំចៃនៃត្រៃលោកមានតែព្រះអង្គមួយជាទីពឹងនៃសំសានក្នុងត្រៃភពយ៉ាងណាំមតិយនតិយាបរិណេចតៃរេយ៉ាងសញ្ញាបន្ធគិរិកេសមនីចលង្កេយ៉ាងតន្តយនកពរេមុនីណោចបាទាំងតាំងបាទាលញ្ញនមំសិរសានមិមិសំព្រះបាទឯណាដែលព្រះសម្ពន្ធត្រង់ព្រះដសដ្ឋានតោកលើភ្នោសែងឈាមឆ្នេរនៃស្ទាំងធួនមមទាស្នាមព្រះបាទឯណាដែលព្រះសម្ពន្ធត្រង់ព្រះដសដ្ឋានតោកលើភ្នំសែងជប៉ុនណាំលើភ្នំសមនកូនស្នាមព្រះបាទឯណាដែលព្រះសម្ពន្ធត្រង់ព្រះដសដ្ឋានតោកលើយោនកបរីខ្ញុំសូមត្រាបថ្វាយបង្គំដោយបងចំពោះតែព្រះបាទនិងស្នាមព្រះបាទទាំងនោះនៃព្រះសញ្ញាវនិសវណ្ណមាលិកេសវណ្ណបពបតេសមនកោទេយោនកបរីនមតិយនតិយាបញ្ចបាទវរង្ហានង អហង វន្ទាមិទុរតោ ខ្ញុំសូមនមស្ការអំពីចំងាយនៅស្ថានដែលមានព្រះបាន10ប្រសា5កន្លែងគឺស្ថានលើភ្នំសវណ្ណមាលើក1លើភ្នំសវណ្ណបរិពត1លើភ្នំសមនកោត1ក្នុងយោនកបុរី1បែសឹងនាមមទា1